scared of fish. I'm scared. គាត់តែឆេះគាត់ប្រវល់អាផ្ទាំងខ្មៅនឹងមកអស់ហើយមកខ្ញុំគិតថា that's the end of my show. That will be the end of me and I'm going home. ធ្វើយំហើយគេនាំគ្នារត់គ្រប់គ្នាទៅយកត្រីខ្ញុំវិញដើរក្រោយគេហើយអត់ដឹងថាគួរយកត្រីមួយណាពីព្រោះអីខ្ញុំមានអារម្មណ៍ថាត្រីនឹងមើលមកខ្ញុំហើយអញ្ចឹងខ្ញុំថាអូខេ now មានតែខំប្រឹងបិទភ្នែកបិទច្រមុះបិទអីយ៉ាងម៉េចគឺយកទៅដាក់ឲ្យបានដល់តុសិនហើយចាំទៅតទៀតសាច់ដុំដៃខ្ញុំអីកាន់លែងត្រង់អីទាំងអស់ហើយខ្ញុំ nervous ដល់ពេល nervous ទៅវាធ្វើឲ្យខ្ញុំនឹងមានអារម្មណ៍ថាឈួលពីកាពះមកខ្ញុំចង់ស្អួតខ្ញុំចង់អង្គុយខ្ញុំចង់អត់ដឹងថាខ្លួនឯងចង់ធ្វើអីទៀតហើយព្រោះវាវល់មែនតើខ្ញុំប្រាប់ទៅ chef ថាខ្ញុំនឹងព្យាយាមឲ្យបានដល់ទីបំផុតទោះបីជាខ្លាំងឆ្អាបជាងនឹង1000ដងទៀតក៏ខ្ញុំទ្រាំដែរប៉ុន្តែបើសិនខ្ញុំក្អួតនេះជារឿងផ្សេងរឿងពីរផ្សេងគ្នាស្រាស្រទុនជួបជុំបានយូរសបាយជាមួយស្ដាយថ្មីបង្ហាញភាពជាខ្លួនអ្នក